លោកជំទាវយួរសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានលើកថា វ៉ាសាំងកូវីដ19ស៊ីណូហ្វាមចំនួន400000ដូសបន្ថែមទៀតដែលជាជំនួយរបស់រដ្ឋាភិបាលចិននឹងដឹកមកប្រគល់ជូនកម្ពុជានៅយប់ថ្ងៃទី28ខែមេសាឆ្នាំ2021ស្អែកនេះបើតាមមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលរូបនេះថាវ៉ាសាំងកូវីដ19គឺជាឧបករណ៍ដ៏សំខាន់មួយបន្ថែមទៀតនៅក្នុងប្រតិបត្តិការជួយរួមចម្ងាយប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ19ដែលបច្ចុប្បន្ននេះបានคลายទៅជារបៀបវិញ្ញាណនៃកិច្ចខិតខំប្រឹងប្រែងរួមដ៏សំខាន់របស់រាជរដ្ឋាភិបាលកម្ពុជា ស្របតាមថាបច្ចុប្បន្ននេះកម្ពុជាបានទទួលនៅវ៉ាក់សាំង COVID-19 ចិត្ត4លានដូរួចមកហើយក្នុងនោះវ៉ាក់សាំង Sinopharm ដែលជាចំនួនរបស់រដ្ឋាភិបាលចិនមានចំនួន1លាន30000ដូសវ៉ាក់សាំង Sinovac ដែលកម្ពុជាបានបញ្ជាទិញពីចិនចំនួន2លានដូស នឹងវ៉ាក់សាំងโគវិសែលផលិតដោយទទួលបានអាជ្ញាប័ណ្ណពីក្រុមហ៊ុនអាស្រ័យសេនីកាជាចំនួនរបស់គូវាក់តាមរយៈអង្គការសុខភាពពិភពលោកមានចំនួន32,400ដូសដល់ឡៃវ៉ាក់សាំង SinoPharm ចំនួន400,000ដូសដែលកម្ពុជាគ្រងនឹងទទួលនៅថ្ងៃស្អែកនេះគឺជាចំនួនរបស់ចិនសម្រាប់កម្ពុជាលើកទី3ហើយដែលការពីលើកទី1កម្ពុជាក៏បានទទួល600,000ដូសកាលពីថ្ងៃទី7ខែកុម្ភៈនិងលើកទី2ទទួល700,000ដូស កាលពីថ្ងៃទី31ខែមីនាកន្លងទៅជាមួយវាក់សាំងដែលកម្ពុជាមានក្នុងដៃនេះរដ្ឋាភិបាលកម្ពុជាបានចាក់ជូនប្រជាពលរដ្ឋខ្លួនបានចំនួនជិត1លាន300 000អ្នករួចទៅហើយបើតាមទួលេខដែលបង្ហាញដោយសហគមន៍អាស៊ានកម្ពុជាបច្ចុប្បន្ននេះបានខ្លាយទៅជាប្រទេសឈរនៅលំដាប់លេខទី2នៅក្នុងចំណោមប្រទេសសមាជិកអាស៊ានបន្ទាប់ពីសិង្ហបុរីដែលបានចាក់វាក់សាំង COVID-19 ជូនពលរដ្ឋច្រើនជាងគេមុននឹងទទួលបានចំនួនវាក់សាំង COVID-19 បន្ថែមនៅថ្ងៃស្អែកនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រ គិណាចកកម្ពុជាក៏បានបញ្ជាឲ្យគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ19រៀបចំយុទ្ធនាការថ្នាក់ជាតិចាក់វ៉ាក់សាំងឲ្យបានលឿនក្នុងរหัส ដោយប្រើប្រាស់រយៈពេលពេលខ្លីជូនដល់ពលរដ្ឋទូទៅមិនចាប់បាច់កំណត់ជូនអតិភិជនតិទេដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅនៅក្នុងភូមិសាស្ត្ររដ្ឋាភិបាលភ្នំពេញនិងទីប្រជុំជូននៃខេត្តកដាលផងដែរតាមរយៈសេចក្តីសម្រេចរបស់រដ្ឋាភិបាលស្តីពីការបន្តបិទគប់ភូមិសាស្ត្ររដ្ឋាភិបាលភ្នំពេញនិងក្រុងតាក់ម៉ៅនៃខេត្តកដាលដើម្បីទប់ស្កាត់ការឆ្លងរីរ៉ាដានៃជំងឺ Covid-19 កាលពីថ្ងៃទី26ខែមេសាឆ្នាំ2021កន្លងទៅសម្តេចឯកឧត្តមហ៊ុនសែនបានបញ្ជាក់ថា គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ19នៅក្នុងក្របខណ្ឌទូតទាំងប្រទេសត្រូវរៀបចំការស្រាវជ្រាវវិធីសាស្ត្រនិងផែនការចាក់វ៉ាក់សាំងការពីជំងឺកូវីដ19ឲ្យคลាយទៅជាយុទ្ធនាការជាតិចាក់វ៉ាក់សាំងដោយប្រើប្រាស់កម្លាំងសហគមន៍និងមជ្ឈបាយសហគមន៍របស់ជាតិដើម្បីជំរុញការចាក់វ៉ាក់សាំងនេះឲ្យបានលឿននិងឆាប់រហ័សក្នុងរយៈពេលខ្លីសម្រាប់ពលរដ្ឋទូតដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅឲ្យបានគ្រប់គ្នានៅក្នុងមូលសាស្រ្តយុទ្ធនាការភ្នំពេញនិងទីប្រជុំជនធំៗនៃខេត្តកដាលដែលមានមនុស្សច្រើនកកកធ្វើការនិងរស់នៅ សម្ដៅបង្កើតឲ្យមានភាពសាមស័ក្សមដើម្បីធានាប្រសិទ្ធភាពក្នុងការគ្រប់គ្រងការឆ្លងរីដាដែលជំងឺ Covid-19 និងដើម្បីបញ្ជ ih មិនឲ្យមានការបឹតខ្ទប់ភូមិសាស្ត្រនេះសាជាថ្មីឡើងវិញផងដែរសម្រាប់យុវរដ្ឋមន្ត្រីក៏ធ្វើការណែនាំដែរដល់គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង Covid-19 ត្រូវអនុវត្តយុទ្ធនាការជាតិចាក់វ៉ាក់សាំងដោយធានាឲ្យបាននៅរបៀបរៀបរយនិងសម័ក្ខ្នប់បង្ការការឆ្លងរីដាដែលជំងឺ Covid-19 នៅក្នុងអំឡុងពេលនេះដំណើរការជាពិសេស តាមរយៈក្នុងការនាំយកសេវាឲ្យគៀកចិត្តជួនដល់ផ្ទះពលរដ្ឋនោះគួររំលឹកដល់ថាកម្ពុជាមានផែនការក្នុងការចាក់វ៉ាក់សាំងជួនពលរដ្ឋខ្លួនឲ្យបានយ៉ាងតិច10លាននាក់ នៅក្នុងនោះរាជរដ្ឋាភិបាលក៏បានប្រកាសអំពីគម្រោងផែនការជាកិច្ចលក្ខមួយចំនួនដើម្បីទទួលបានវាក់សាំងជាពិសេសគឺវាក់សាំងដែលទទួលបានទទួលបាន2ចិននៅក្នុងឆ្នាំ2021នេះយ៉ាងហោចណាស់ក៏10លានដូសបន្ថែមទៀតដែរនៅក្នុងនោះក្នុងអំឡុងខែឧសភាកម្ពុជានឹងទទួលវាក់សាំង1លាន500,000ដូសខែមិថុនាចំនួន3លានដូសខែកក្កដា2លានដូសនិងខែសីហា1លានដូសបន្ថែមទៀត២ខ្ញុំបាទហ៊ុនឌីណូភីអានិនភ្នំពេញ